ក្រុមហ៊ុនក្រាក្រៈរបស់ជប៉ុននឹងបោះទុន4.3ពាន់លានដុល្លារនៅថៃសម្រាប់ការផលិតរយន្តអាកាសយានិកក្នុងរយៈពេល5ឆ្នាំអ្នកនាំពាក្យរដ្ឋាភិបាលថៃបានឲ្យដឹងកាលពីថ្ងៃច័ន្ទទី25ខែធ្នូថា ក្រុមហ៊ុនផលិតរយន្តក្រៈក្រៈរបស់ជប៉ុននឹងវិនិយោគ150ពាន់លានបាតឬស្មើនឹងប្រមាណ4.34ពាន់លានដុល្លារនៅក្នុងប្រទេសថៃក្នុងរយៈពេល5ឆ្នាំខាងមុខរីតិណីតូក្យូគ្រប់គ្រងដល់ការផ្លាស់ប្ដូររបស់ប្រទេសអាស៊ីអាគ្នេយ៍នេះក្នុងការផលិតរយន្តអាកាសិនីក្រុមហ៊ុន Toyota Motor និង Honda Motor នឹងវិនិយោគប្រហែល50ពាន់លានបាតដូចដោយគ្នាខណៈដែលក្រុមហ៊ុន Isuzu Motor នឹងវិនិយោគ30ពាន់លានបាត នឹង Mitsubishi Moto ចំនួន20,000លានបាតនេះបើតាមអ្នកណែនាំពាក្យរាធាភិបាលថៃលោកឆៃវັດជ្រុងលោកបានតាមថាទំនុំទឹកប្រាក់ដល់មហាសាលនេះនឹងរួមបញ្ចូលការផលិតរយន្ត Pick-up អគ្គសនីនាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវិសិនបានបញ្ចប់ដំណើរទស្សនកិច្ចទៅប្រទេសជប៉ុនកាលពីសប្តាហ៍មុនថៃដែលជាប្រទេសមានសេដ្ឋកិច្ចធំទី2របស់ប្រទេសអាស៊ីអាគ្នេយ៍នេះគឺជាអ្នកផលិតនិងនាំចិញ្ចឹមរថយន្តធំជាងគេនៅក្នុងតំបន់អាស៊ានដែលមានសមាជិក10ប្រទេសនេះក្រុមហ៊ុនផលិតរថយន្តជប៉ុនបានគ្រប់គ្រងលឺវិស័យរថយន្តថៃអស់ជាច្រើនទស្សវត្សរ៍មកហើយ ប៉ុន្តែថ្មីថ្មីនេះក្រមហ៊ុនផលរជនអាកិសិនីរបស់ជិនបានចុះប្រជែងជាមួយនឹងការបន្តទុនយ៉ាងច្រើនសន្ធឹងក្រមហ៊ុនផលរជនអាកិសិនីរបស់ជិនកំពុងវិលចូលប្រទេសថៃហើយបានផ្ដាច់ញាវិនិយោគមួយក្បៀស44,000លានដុល្លារលើរោងចក្រផលរជននៅក្នុងមជ្ឈមណ្ឌលផលរជនដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ដើម្បីប្រជែងជាមួយក្រុមហ៊ុនជប៉ុនដែលឈរជើងនៅទីផ្សារថៃជាយូរមកហើយ ល <Luk> ោកឆៃបាននិយាយថាការវិនិយោគដោយក្រុមហ៊ុនផលរយុនជប៉ុននឹងគ្រប់គ្រងដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការផ្លាស់ប្តូរពីរថយន្តម៉ាស៊ីនចំហេះទៅជារថយន្តអាកាសនីគួរចម្រិតថាថៃមានបំណងបំលែងប្រហែល1ភាគ3នៃផលតកម្មរថយន្តប្រចាំឆ្នាំរបស់ខ្លួនដែលមានចំនួន2.5លានគ្រឿងទៅជារថយន្តអាកាសនីនៅឆ្នាំ2030ហើយកំពុងរៀបចំការលើកទឹកចិត្តដើម្បីជំរុញដល់ការវិនិយោគ និងការបំលែងទៅជាការផលិតយន្តអាកាសនីការកាត់ពុននិងការឧបត្ថម្ភធនដែលចេញដោយប្រទេសថៃបានតាក់ទាញក្រុមហ៊ុនផលិតយន្តចិនរួចហើយរួមទាំងក្រុមហ៊ុន BYD និង Great Wall Motor ដែលបានផ្ដល់អាជ្ញាប័ណ្ណចំនួន1ក្បៀស44,000លានដុល្លារក្នុងរងចាក់ដែលទើបបង្កើតថ្មីនៅក្នុងប្រទេស លោកសេដ្ឋាក្នុងខែនេះបានបង្ហាញនយោបាយប្រតិបត្តិមកពីរោងចក្រផលរយុនអាកេសិនីលំដាប់ពិភពលោក Tesla ក្នុងប្រទេសហៃសម្រាប់ការធ្វើនាយកសក្តានុពលកាលពីខែកញ្ញាលោកសេដ្ឋាក៏បានជួបពិភាក្សាជាមួយលោក Elon Musk ដែលជាប្រធានក្រុមហ៊ុន Tesla ក៏ដូចជាស្ថាបនិកក្រុមហ៊ុនជាច្រើនទៀតក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅកាន់ទីក្រុងយូយ៉ងខណៈពួកគេទាំងពីរបានពិភាក្សាគ្នាអំពីឧស្សាហកម្មរយុនអាកេសិនី